ខ្ញុំមិនចង់រាយរាប់ប្រាប់ពីក្តីឈឺចាប់មិនចង់ឲ្យអ្នកមកសោកសៅមុនពេលដែលខ្ញុំស្លាប់ខ្ញុំសូមបរិយាយថ្វាយចេញជាអក្ខរាចិត្តខ្ញុំឈឺផ្សាជីវិតមានតែបញ្ហាគ្រួសារបាត់បង់ទាំងស្នេហាមនុស្សដែលអោបជាប់ទ្រូងបែររបូតទៅតាមបន្លាបាត់សំលេងបាត់ដំណឹងក៏បាត់ឆឹងតែខ្ញុំបាត់អ្វីអ្វីទាំងអស់នេះតាំងពីពេលណា ថាណាជីវិតខ្ញុំអើយមិនលៀនសំណួរនៅតែគ្មានចម្លើយ ខ្ញុំក្រុមមានក្តីស្រមៃជាមួយនឹងសិល្បៈគេប្រាកូនចៅថាកុំមកចិត្តនាំខ្លាញ់ប្រឡាក់គេវីតម្លៃថាខ្ញុំមិនល្អគេទាញបន្ទុកមកដាក់ជុំក្រុមមានការងារមួយខំប្រឹងដើម្បីប្រាក់ខំប្រឹងណាស់បែកញើសឡើងសរសាក់ញើសចូលភ្នែកឡើងចង់ខ្វាក់ប្រឹងព្រោះដើម្បីគ្រួសារសួរថាអ្នកណាមួយមិនប្រឹងដើម្បីគ្រួសារសួរថាសួរថាអ្នកណាមើលអ្នកណាអ្នកណា ការនៅរៀនគ្មានលុយចាយពេញដៃខ្លួនតូចតែមួយតែមានទុកព្រួយជាមួយនឹងក្តីស្រមៃស៊ូណាស់ព្រោះគ្រួសារយើងក្របើខ្ញុំមិនខំតាអ្នកណាអ្នកឲ្យអង្គព្រោះតែយើងក្រញៀតមិនសូវរាប់គេមិនចាំឈ្មោះទោះគ្រោះយើងក្បែរងាប់ការចំនួនវឹកវរយើងបីអ្នកគេក្របថាណាហើយជីវិតយើងវាអភ័ព្វ នៅក្នុងភ្នែកគេខ្ញុំជាមនុស្សដែលមិនល្អល្អឬមិនល្អក៏ចេញពីមានហើយនឹងក្រជីវភាពយើងអត់យើងខ្សត់ពីបាក់តតមានតែខំចិត្តខំស្មើឲ្យខំថ្មយើងខ្សោយខ្លាចជាទូកំ pl ែងនៅក្នុងសង្គមអ្នកមានទេពកោសលបាត់បង់ឆន្ទៈជាមួយនឹងពាក្យរិះគន់ពួកគេក្រុមមានកំណត់មួយចង់ឲ្យក្តីស្រមៃខ្លាចជាការពិតដោយសារសម្ដីមិនឆ្លងការគិតឲ្យសូបិនគ្នាប្រែជាងងងឹតហើយ